បាទសូមគោរពនឹងជំរាបសួរបងប្អូនបងប្អូនគ្នាបាទយើងមកជួបគ្នានៅវីដេអូថ្មីបាទហើយវីដេអូថ្ងៃនេះគឺបង្ហាញបងប្អូនបងប្អូនគ្នាហើយចង់ប្រាប់បងប្អូនបងប្អូនគ្នាពាក់ព័ន្ធជាមួយទៅនឹងវិស័យសាសនា interlock ដោយសារតែមួយរយៈមុនខ្ញុំតែងតែនិយាយថា interlock គឺរៀបបានគ្រប់ទម្រង់គ្រប់ម៉ាកគ្រប់ម៉ូដគ្រប់ក្បាច់គ្រប់វិស័យសំឡងទាំងអស់ហើយបងប្អូនមួយចំនួនបតែតែសួរខ្ញុំថាតើរៀបយ៉ាងម៉េចតើធ្វើយ៉ាងម៉េចធ្វើអញ្ចឹងបានអត់ធ្វើអញ្ចឹងបានអត់ហើយមានបងប្អូនជាច្រើនបានតាមមកខ្ញុំបានតាមរយៈ Telegram តាមរយៈនេះទូរស័ព្ទក៏ដូចជា comment នៅក្នុងតាមទៅតាម page របស់ខ្ញុំហើយមួយទៀតគឺតាមទៅតាម YouTube បាទអញ្ចឹងវីដេអូថ្ងៃនេះគឺខ្ញុំចង់បង្ហាញបងប្អូនទាំងគ្នាពាក់ព័ន្ធជាមួយទៅនឹងវិស័យសាងសង់ Interlock តាក់ទងជាមួយនឹងគ្រឹះក្រោមបាទគ្រឹះក្រោមនេះគឺសង់វាអត់ interlock តែម្ដងគឺអត់មានយកអត់ណាមកលីឡំទេបាទគឺពីបាត់ក្រោមតែម្ដងមកហូតដល់លើបាទអញ្ចឹងខ្ញុំនឹងដាក់វីដេអូជូនបងប្អូនទាំងគ្នាដើម្បីឲ្យបងប្អូនទាំងគ្នាបានទស្សនាថាតើយើងរៀបបានគ្រប់ទម្រង់ធ្វើពិតប្រាកដឬក៏គ្រាន់តែជាការនិយាយគ្រាន់តែជាការបង្ហាញដោយមិនមានអ្វីជាផ្ទតាអញ្ចឹងខ្ញុំដាក់វីដេអូនេះបងប្អូនមើលទៅចង់ដឹងថាតើវាពិតឬក៏មិនពិតខ្លាំងខ្លាយឬក៏គ្រាន់តែនិយាយលេងពីខ្ញុំបាទបាទតើតើយើងធ្វើបានមែនឬក៏អត់អញ្ចឹងពាក្យប៉ុនជាមួយទៅនឹងអ៊ីនធឺណិតគឺធ្វើបានគ្រប់ទម្រង់ឲ្យពិតប្រកបតាមរងហើយពាក្យប៉ុនមួយគុណភាពហើយបងប្អូនចង់ដឹងមកតេស្តមើលខ្លួនឯងសិនបាទហើយពាក្យប៉ុនមួយសុខភាពគឺវាខ្លាំងពីគេបាទអញ្ចឹងអត់ interlock គឺយើងរៀបបានតាំងពីគ្រឹះក្រោមមករហូតមកដល់ចាក់ធ្នឹមហើយចាក់ធ្នឹមហ្នឹងគឺបងប្អូនឆ្លាញ់មិនក៏បានដែរឆ្លាញ់មុខ40មុខ50មុខ30ក៏បានដែរបាទអញ្ចឹងគឺយើងធ្វើបានហើយរៀបបានទាំងអស់តែម្ដងដោយអត់មានបញ្ហាចោលតិចបងប្អូនអរគុណបាទអញ្ចឹងនេះគឺអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនអរគុណគឺយើងធ្វើជាក់ស្ដែងគឺធ្វើពិតប្រាកដតែម្ដងបាទពាក់ព័ន្ធជាមួយទៅនឹងអត់ interlock ហើយបងប្អូនមួយចំនួនតែងតែសួរថាយ៉ាងម៉េចដែរគុណភាពគឺយ៉ាងម៉េចដែរគុណភាពគឺគុណភាពយ៉ាងនោះហើយបាទនិយាយលេងនេះបងប្អូនអរគុណពាក្យប៉ុនជាមួយនឹងគុណភាពគឺយើងធ្វើបានបាទគឺយើងធ្វើបានហើយមាំរឹងបាទហើយធ្វើឲ្យត្រូវទៅតាមស្តង់ដារមានបណ្ដុំដែកមានបណ្ដុំដែកតឹងបណ្ដុំដែកបដ້ອຍបាទទៅតាមក្បួនទៅតាមកណ្ដាលរបស់វាអញ្ចឹងពាក្យប៉ុនមួយគុណភាពយើងអាចជាបញ្ហាចោលទៅប៉ុន្តែអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាស្រឡាញ់ជាទុកចិត្តឬក៏អត់ពេញចិត្តឬក៏អត់បើសិនជាអត់ទេបងប្អូនអាចធ្វើអីក៏បានដែរដូចរបស់បងប្អូនទាំងអស់គ្នាទេហើយវីដេអូជាច្រើនដែលខ្ញុំចេញនៅលើ YouTube នៅលើ Channel របស់ខ្ញុំជាច្រើនទាំង short ទាំង long នឹងមានរហូតដល់2000វីដេអូជាងអញ្ចឹងបងប្អូនខ្លះក៏បានទស្សនាទៅបងប្អូនខ្លះក៏បានទស្សនាទៅបងប្អូនបានទស្សនាខ្លះក៏បានតេតតមកខ្ញុំបានសួរពីបញ្ហាគុណភាពបញ្ហាតម្លៃហើយនៅមានបងប្អូនមួយចំនួនទៀតក៏គាត់វិនិច្ឆ័យទៅតាមការយល់ឃើញរបស់ពួកគាត់ហើយគ្រាន់តែបញ្ជាក់ជូនបងប្អូនទាំងអស់គ្នាទេព
ពាក់ព័ន្ធមួយនឹងវិស័យសំអាតអ៊ីនធឺឡុកនេះនិយាយពីអនាគតប្រសិនបើបងប្អូនអរគ្នាចង់ទៅការបូកក៏គេលេងលោកជាមួយនឹងអិតប្រភេទនេះដែរហើយនេះមកខ្ញុំហ៊ាននិយាយដូច្នេះដោយសារតែអិតប្រភេទនេះវាមួងវាគុណភាពវាចំណេញហើយបើនិយាយពីការបូករឹតតែពិសេសតែទៀតហើយបងប្អូនឡាក៏គិតថាលោកអញ្ចឹងបូកអត់ជាប់បិទការ៉ូបៀកការ៉ូអីអត់ជាប់អត់អត់ទេបងប្អូនអរគ្នាខុសហើយបាទជួបក្បាលទេតនីជួបបងប្អូនអរគ្នាបាទចង់ដឹងសារតែបិទការ៉ូដាក់ជាប់ដាក់ជាប់ហើយបូកមិនចាំបាច់ឲ្យបងប្អូនទាំងអស់គ្នាតម្រូវទៅបូកក្រាស់ទេបូកសដើតាមមកក៏បានហើយបើចង់បូកបន្ទប់ទឹកអាងទឹកបងប្អូនអរគ្នាអត់ចាំបាច់បូកក្រាស់ទេបូកតែមិនទីក៏បានបាទជួបអត់ជាបទឹកទេនេះបញ្ជាក់ជូនអញ្ចឹងអត់ជាបទឹកទេបាទធ្វើរួចហើយអញ្ចឹងទៀតទៅមួយគុណភាពបាទបងប្អូនអាចផលជាមួយបច្ចេកថែថាយ៉ាងណាពីបងប្អូនផលអធិប៉ុន្តែខ្ញុំក៏ចង់បញ្ជាក់ទៅកាន់បងប្អូនទាំងអស់គ្នាដូចគ្នាដែរថាវិស័យសំណង់មួយមិនមែនបងប្អូនទាំងអស់គ្នាសាងសង់2 3ខែមួយឆ្នាំ2ឆ្នាំទៅរលីទៅវិញបាត់ទេមែនអញ្ចឹងគឺយើងត្រូវប្រើពេលវេលាយូរអង្វែងតបតចឹងដូច្នេះការផលិតរបស់ពួកខ្ញុំការធ្វើរបស់ពួកខ្ញុំក៏ដូចគ្នាដែរចង់បានគុណភាពដូចគ្នាគុណតម្លៃដូចគ្នាដែរមិនត្រូវការបានលុយមកឲ្យរបស់ធ្វើអត់មានគុណភាពប៉ុន្តែសូមឲ្យបងប្អូនអរគ្នាធ្វើឲ្យទៅតាមក្បួនខ្នាតរបស់វាដែរបាទវិជ្ជាជួយបងប្អូននៅវីដេអូមុនៗហ្នឹងថាប្រាប់ប៉ុណ្ណេះទៅធ្វើប៉ុណ្ណោះប្រាប់ប៉ុណ្ណោះមកធ្វើប៉ុណ្ណេះអត់ទេបាទពីព្រោះពីដើមមកបងប្អូនអរគ្នាមើលវីដេអូខ្ញុំទៅទាំងចិត្តទាំងថ្លើមចង់ឲ្យបងប្អូនអរគ្នាបានស្អាតគុណភាពចំណេញសប្បាយចិត្តបាទហើយបើសិនជាមានបញ្ហាប្រាប់ឲ្យត្រង់មកដូចគ្នាដោះស្រាយឲ្យដូចគ្នាអត់ទៅចោលទេអត់មានទៅណាទេបាទហ្នឹងហើយអញ្ចឹងរៀបបានគ្រប់ទម្រង់រៀបបានគ្រប់ម៉ាកគ្រប់ម៉ូដគ្រប់បាច់គ្រប់វិស័យសំណង់ទាំងអស់ពីប៉ុនមួយអតិថិជនខាងគុណភាពសុខភាពបាទអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នានៅមានទៅសង្ស័យអាចតាក់ទងបានតាម Telegram ឬក៏តាក់ទងតាម Facebook Page ក៏បានដែរហើយអិននឹងតាមម្ដងឬក៏តាម YouTube ក៏បានដែរឬក៏អាចតាក់ទងមកខ្ញុំបានផ្ទាល់តាមរយៈលេខទូរស័ព្ទដែលខ្ញុំតែងតែដាក់នៅ description នៃការកុំវីដេអូបងប្អូនអាចតាក់ទងមកក៏បានដែរបច្ចុប្បន្នចុងក្រោយបងប្អូនអរគ្នាត្រូវការអត់ដៃសូមមេត្តាប្រាប់មុនសូមអធិស្ឋានมันអាចផ្ដល់គួរមកបងប្អូនព្រៀបព្រៀបតាន់ទេបងប្អូនចង់បានអត់ថ្ងៃហ្នឹងឲ្យលុយថ្ងៃហ្នឹងចង់បានថ្ងៃហ្នឹងគឺអត់មានទេអញ្ចឹងឲ្យលុយថ្ងៃហ្នឹងចង់បានស្អីក៏អត់មានដែរយ៉ាងតិចណាក៏មកទឹកទៅពីអាទិត្យអីឡើងទៅយ៉ាងយូរបំផុតអញ្ចឹងបច្ចុប្បន្នបងប្អូនតាំងពីដើមតាំងពីដំបូងមកអត់មានទេអញ្ចឹងប្រាប់មុនបាទសូមឲ្យបងប្អូនអរគ្នាប្រាប់មុនហើយតែការកក់មុនក៏បានដែរបាទកក់មុនក៏បានបាទអញ្ចឹងបច្ចុប្បន្នចុងក្រោយមួយទៀតបងប្អូនអរគ្នាឆ្លាញ់អត់អីធ្វើអត់នឹងទៅវាជាសិទ្ធវាជាសេរីភាពវាជាលុយរបស់បងប្អូនអរគ្នាអត់ហាមឃាត់ទេអ្វីដែលខ្ញុំនិយាយនេះគាត់តែជាការពិតជាភាពជាក់ស្ដែងអ្វីដែលយើងបានឆ្លងកាត់អ្វីដែលយើងកំពុងតែធ្វើអត់ខ្លាំងខ្លាយអត់បោកប្រឆោតអត់បន្លំទេបាទឆ្លាញ់អត់អីធ្វើអត់នឹងលុយរបស់បងប្អូនអរគ្នាឆ្លាញ់មិនធ្វើអញ្ចឹងចឹងបាទអញ្ចឹងមានតែប៉ុណ្្នឹងទេហើយយើងចាំជួបគ្នានៅវីដេអូក្រោយទៀតពាក្យពេចន៍ដែលខ្ញុំនិយាយកន្លងមកគ្រប់វីដេអូអត់សឹងពីរោះទេប៉ុន្តែវាធ្វើឲ្យបងប្អូនអរគ្នាស្ដាប់បានអត់លួងលួងអត់ចង់ឲ្យបងប្អូនអរគ្នាលួងលួងហើយឲ្យបងប្អូនគាត់មកទិញខ្ញុំរបស់អត់គុណភាពធ្វើឱកាសអត់ទេ
បាទបើសិនជាបងប្អូនចូលទៅធ្វើសូមប្រាប់ឲ្យការពិតហើយអ្វីដែលខ្ញុំអាចជួយបានខ្ញុំទៅមើលខ្ញុំទៅពន្យល់ទៅថែមទៀតឆ្លងកន្លែងណាសួរកន្លែងហ្នឹងបាទអញ្ចឹងអរគុណបងប្អូនអរគ្នាវីដេអូនេះមានតែប៉ុណ្្នឹងទេហើយយើងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ